សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្រិនទាំងអស់គ្នាជាទីមេត្រីនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាដ៏ស្រស់ស្អាតបាទគឺនៅលើភ្នំដងរ៉ែតែម្ដងបងប្អូនបាទគឺវត្តថ្មរមៀលដែលស្ថិតនៅក្នុងស្រុកថ្មពួកខេត្តបន្ទាយមានជ័យខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជាពីលើអាកាសចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទស្សនវិជ្ជានៅវត្តថ្មរមៀលដែលបាទទីតាំងនេះគឺស្ថិតនៅលើជួរភ្នំដងរ៉ែតែម្ដងបងប្អូនបាទខ្ញុំនឹងថតបង្ហាញឲ្យបងប្អូនឃើញអំពីទស្សនវិជ្ជាដ៏ស្រស់ស្អាតនាពេលបច្ចុប្បន្នឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាឲ្យបងប្អូនអាចទៅលេងកម្សាន្តបាទព្រោះទីនេះក៏ជារមណីយដ្ឋានមួយផងដែរជារមណីយដ្ឋានបែបធម្មជាតិ 100% តែម្ដងបាទដែលលោកបានរៀបចំផ្លូវយើងដើរខ្វាយខ្វាត់តែម្ដងបងប្អូនបានទស្សនានៅក្នុងវីដេអូនេះឃើញហើយទស្សនវិជ្ជារបស់ខ្ញុំថតបង្ហាញហើយនៅខាងមុខដែលខ្ញុំថតបង្ហាញឃើញភ្នំហ្នឹងបាទគឺជួរភ្នំដងរ៉ែបាទដែលភ្នំដងរ៉ែនេះគឺភ្នំដែលខណ្ឌចែកទឹកដីប្រទេសកម្ពុជាតាថៃយើងហ្នឹងបាទនៅបងប្អូនស្គាល់ហើយទៅជួរភ្នំដងរ៉ែបាទហើយទីតាំងដែលខ្ញុំបង្ហាញនេះគឺស្ថិតនៅក្នុងស្រុកថ្មពួកខេត្តបន្ទាយមានជ័យយើងអាចធ្វើដំណើរចេញពីទីរួមខេត្តបន្ទាយមានជ័យទៅតាមផ្លូវលេខ56បាទឆ្ពោះទៅខាងស្រុកស្វាយជែកយើងទៅដល់វត្តស្វាយជែកបាទគឺមុខវត្តស្វាយជែកហ្នឹងមានខ្លងទ្វារមួយហៅថាផ្លូវស្តុបស្វាយជែកបាទបងប្អូនគឺយើងបត់ទៅបាទtừខាងលិចរហូតជិះថ្នោតកស៊ូរហូតទៅយើងនឹងដល់ផ្លូវក្រវ៉ាត់ព្រំដែនណាផ្លូវក្រវ៉ាត់ព្រំដែនដូចយើងទៅដល់ហ្នឹងយើងបត់បាទស្ដាំបន្តទៀតបត់ស្ដាំជិះតាមបាទផ្លូវកស៊ូនឹងរហូតដល់ក្នុងវងមូលបឹងត្រកួនយើងបន្តដំណើរទៅមុខទៅត្រង់រហូតបាទនឹងដល់ប្រហែលជាជិះពីទីរួមខេត្តទៅជិះចំណាយពេលជិត2ម៉ោងបងប្អូននឹងទៅដល់វត្តថ្មរមៀលនេះហើយបងប្អូនយើងធ្វើដំណើរទៅយើងមើលខាងឆ្វេងដៃទៅឃើញភ្នំបងប្អូនឃើញភ្នំយូហូហើយជាខ្សែតែម្ដងខ្ញុំបានថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នានៅខាងក្រោមនៅវីដេអូមុនហើយឥឡូវវីដេអូនេះខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាលើអាកាសចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយខ្ញុំនឹងបាទបោះដ្រូនឡើងខ្ពស់ដើម្បីមើលទស្សនវិជ្ជានៅទឹកដីថៃផងដែរដែលឲ្យបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅតំបន់នេះផងដែរបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទ